ងយុទ្ធការមានគុណភាពខ្ពស់ស្តង់ដារសហរដ្ឋអាមេរិក ASTM C105 ទីម៉ងយុទ្ធការប្រភេទបេតុងជាមូលដ្ឋានគ្រឹះសម្រាប់សំណង់អាជីពគ្រប់ប្រភេទទីម៉ងយុទ្ធការប្រភេទមុខជាប់ស្អិតមានស្នាមប្រេះបំពេញតាមតម្រូវការទីម៉ងយុទ្ធការជានិមិត្តសញ្ញានៃភាពរឹងមាំ